WHO សម្រេចមិនអញ្ជើញតៃវ៉ាន់ចូលរួមសន្និបាតប្រចាំឆ្នាំរបស់ខ្លួនឡើយប្រទេសជាសមាជិករបស់អង្គការសុខភាពពិភពលោកហៅកាត់ WHO បានសម្រេចកាលពីថ្ងៃច័ន្ទថានឹងមិនអញ្ជើញតៃវ៉ាន់ឲ្យចូលរួមក្នុងមហាសន្និបាតប្រចាំឆ្នាំដែលក្រុងធ្វើឡើងនៅទីក្រុងហ្សឺណែវប្រទេសស្វីសនោះទេបន្ទាប់ពីចិនអំពាវកុំឲ្យធ្វើដូច្នេះតៃវ៉ាន់ធ្លាប់ចូលរួមក្នុងសន្និបាតសុខភាពពិភពលោកហៅកាត់ WHA របស់ WHO ក្នុងនាមជាអ្នកសង្កេតការចាប់ពីឆ្នាំ2009ដល់ឆ្នាំ2016ក្រុមអាណត្តិដឹកនាំរបស់លោកម៉ៃយៀងជូប៉ុន្តែទីក្រុងប៉េកាំងបានចាប់ផ្ដើមរារាំងវត្តមានតៃវ៉ាន់នៅឆ្នាំ2017បន្ទាប់ពីអតីតមេដឹកនាំលោកស្រីថៃអ៊ីងវែនឈ្នះការបោះឆ្នោតនិងដោយសារការបដិសេធរបស់លោកស្រីចំពោះកូជំហររបស់ចិនដែលថាទាំងចិននិងតៃវ៉ាន់គឺជាទឹកដីចិនតែមួយអ្នកតំណាងអចិន្ត្រៃយ៍របស់ចិនប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវបាននិយាយថាមិនមានមូលដ្ឋាននយោបាយណាមួយសម្រាប់តៃវ៉ាន់ដើម្បីចូលរួមក្នុងសន្និបាតសុខភាពពិភពលោកហៅកាត់ WHA នោះទេហើយបានចោទប្រកាន់ក្រុមមន្ត្រីតៃវ៉ាន់ថាមានចេតនាធ្វើនយោបាយលើបញ្ហាសុខភាពសូមបញ្ជាក់ថាមុនពេលមានការសម្រេចចិត្តនេះរដ្ឋមន្ត្រីសុខាភិបាលរបស់កោះតៃវ៉ាន់បាននិយាយថាវត្តមានតៃវ៉ាន់ពី WHA កំពុងរារាំងដល់កិច្ចខិតខំប្រឹងប្រែងការពារជំងឺរាតត្បាតហើយថាការចូលរួមរបស់តៃវ៉ាន់មិនមានចេតនានយោបាយឡើយនេះបើតាមការផ្សាយរបស់ Reuters ទុនលឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់